ខេមែនមែនទីបំផុតសាមណេដែលតែងតែបង្ហាញពីសកម្មភាពមិនសមរម្យក្នុងនាមភេទជាបព្វជិតត្រូវបានក្រសួងធម្មការនិងសាសនាចុះទៅណាមំនិងធ្វើកិច្ចសន្យាដើម្បីបញ្ឈប់សកម្មភាពទាំងនេះនៅរសៀលថ្ងៃច័ន្ទ14ខែកដិកឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី11ខែធ្នូឆ្នាំ2023 ministri ធម្មការនិងសាសនាខេត្តបានសហការជាមួយន मंत्री ស្រង់ ស្រុកភ្នំស្រុកនិងរដ្ឋបាលស្រុកភ្នំស្រុកប្រជាជនប្រជាធិការលោកអាចារ្យគណៈកម្មការវត្តបើកអង្គប្រជុំសម្រាប់ស្រមូលដោះស្រាយករណីប្រជាជនផនចានរៈអាយុ15ឆ្នាំបួសបាន5ព្រះភាសាដែលមានអាសយដ្ឋាននៅភូមិស្ពិនក្មេងឃុំភ្នំដីស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យ ដោយបច្ចុប្បន្នគួងស្ថានៅអាចិនត្រ័យមិនបិទប្រកាសជាកិច្ចចាប់ដើមព្រះគ្រូចន្តៈបាឡោសិនសំលៀងព្រះលេខាធិការអនុគុណស្រុកភ្នំស្រុកបានបើកអង្គប្រជុំនៅសហស៊ូណោមដល់ប្រជាជនផនចន្ទរៈអំពីករណីដែលប្រអង្ថតរូបភាពបង្ហោះតាមបណ្ដាញសង្គម TikTok និង Facebook ដែលមានសន្តានរូបរៀងខុសប្រក្តីក្នុងភេទជាប្រសង់នោះក្នុង ព្រះពុទ្ធសាសនាដែលធ្វើឲ្យមហាជຸນមានការរិះគន់និងធ្វើឲ្យមានផលប៉ះពាល់ដល់លំដライព្រះពុទ្ធសាសនាយ៉ាងខ្លាំងហើយព្រះលេខាធិការអនុគុណស្រុកបានสนับสนุนសូមឲ្យព្រះដេចគុណផនចានរៈធ្វើការកែប្រែអតចរិកម្មអកัปកេរិយាឲ្យសមរម្យឡើងវិញក្នុងនាមយើងជាអ្នកបួសក្នុងព្រះពុទ្ធសាសនាហើយព្រះដេចគុណផនចានរៈ ព្រះអង្គមានសន ника ក្នុងកិច្ចប្រជុំថាព្រះអង្គពិតជាបានថតរូបភាពនិងប្រើអតច្ចរិកម្មកັບកេរិយាមិនសមរម្យក្នុងភេតជាអ្នកបុស្សពិតប្រាកដមែនហើយព្រះអង្គសូមធ្វើការកែប្រែអតច្ចរិកម្មកັບកេរិយានោះឡើងវិញព្រមទាំងបានទទួលស្គាល់កំហុសដែលបានប្រព្រឹត្តជាមួយគ្នានេះដែរក្នុងនាមជាមន្ត្រីធម្មការនៃសាសនាខេត្តនិងរដ្ឋបាលស្រុកបានឯកភាពលើព្រះសន ника សាឡាអនុគុណនឹងការស្នើសុំរបស់ប្រជាជនផនចន្ទរៈ រੂមទាំង5ផ្សារនឹងអ្នកចូលរូមតិពពាន់ច្បាប់ព្រះពុទ្ធសាសនានិងច្បាប់រដ្ឋលើការគ្រប់គ្រងវិស័យសាសនាក្នុងប្រជាជនចក្រកម្ពុជាក្នុងនោះស្នាសមឲ្យប្រជាជនផនចន្ទរៈធ្វើកិច្ចសន្យាជាមួយនឹងមន្ត្រីសង្ឃនិងអាញ្ញាធរពពាន់ដើម្បីធានាបាននៅការអនុវត្តលើពេលខាងមុខបន្តទៀតក្នុងកិច្ចប្រជុំសម្រាប់ឯកភាពដោយប្រជាជនផនចន្ទរៈធ្វើកិច្ចសន្យាមួយចំនួនដូចខាងក្រោម ទី១សំលប់ចាររូបភាពនិងបណ្ដាញសង្គម TikTok និង Facebook ចេញទាំងអស់ទី២សੋਂធ្វើការកែប្រែអត្តចរិកម្មកັບកិរិយាដោយមានលក្ខណៈសម្បត្តិសម្រុំក្នុងភេទជាបុបជនទី៣ត្រូវមានទីតាំងកន្លែងគងនៅឲ្យបានពិតប្រាកដដើម្បីបានបន្តការ resid យ प्रा दा ៉ាងណាមិញក្រោយពីបានជ្រាបព័ត៌មានខាងលើនេះមកជុនអ្នកនយោបាយប្រឆាំងບັນដາຍសង្គមបានបញ្ហាញការមិនចិ្ឆិតនឹងអក្គុនយ៉ាងក្រៃលែងដល់មន្ត្រីធម្មការនិងសាសនាខេត្តបន្ទាយមានជ័យរួមទាំងអាជ្ញាធរប្រពន្ធទាំងអស់ដែលបានຈັດវិធានការលើសាមណេរឈ្មោះផនចន្ទរៈដែលបានបញ្ឆោតសកម្មភាពដែលធ្វើឲ្យប៉ះពាល់ទៅដល់តម្លៃព្រះពុទ្ធសាសនា។